បាទសួស្តីទៅកាន់មិត្តភ័ក្តិអរគ្នាបាទស្វាគមន៍សាជាថ្មីចូលមកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតបាទអូខេអញ្ចឹងសម្រាប់មិត្តភ័ក្តិអរគ្នាបាទថ្ងៃនេះខ្ញុំចង់មក free នៅ kick 1k សម្រាប់បងប្អូនអរគ្នាដែលចង់បានអញ្ចឹងបាទហើយ kick 1k នេះវាមានទាំងចាស់មានទាំងថ្មីអីនៅក្នុងហ្នឹងបាទសម្រាប់បងប្អូនអរគ្នាដែលអត់ទាន់មានអ្នកអាចធ្វើការ download បានបាទខ្ញុំដាក់ link ខាងក្រោម description របស់ខ្ញុំហ្នឹងបាទហើយកុំភ្លេចធ្វើការចុច Subscribe ខ្ញុំម្នាក់មួយផងបាទដាក់រូបបតឹងហើយចុច like ខ្ញុំម្នាក់មួយផងបាទដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើរបស់ free ច្រើនទៀតសម្រាប់តែជូនអ្នកទាំងគ្នាបាទអូខេអញ្ចឹងខ្ញុំសម្រាប់វីដេអូនេះខ្ញុំបង្ហាញតែអ្នកអត់ទាន់មានទេហើយបានអ្នកមានហើយមកចាំមើលហើយក៏មកចាំដោនក៏បានដែរអូខេអញ្ចឹងកុំឲ្យខាតវីដេអូដែលគ្នាស្ដាប់ជាមួយខ្ញុំតែម្ដងទៅអូខេឥឡូវខ្ញុំសូមធ្វើការបិទ notification កុំឲ្យវាលើសំឡេងរំខានអូខេអ្នកគ្នាអញ្ចឹងអ្នកគ្នាអាចធ្វើការមើលដល់ចប់ទៅអ្នកគ្នានឹងឃើញ password ទៅបាទអញ្ចឹងអ្នកគ្នានឹងឃើញហើយអូខេអញ្ចឹងសម្រាប់ kick 25 kick នេះខ្ញុំធ្វើការដាក់ password ឲ្យអ្នកគ្នាបាទហើយខ្ញុំភ្លេចប្រាប់អ្នកគ្នាថាមួយកន្លាននេះវាដូចតែគ្នាទេបាទវាដូចតែគ្នាទេខ្ញុំរៀបឲ្យវាពេលអ្នកគ្នាស្ដាប់ទៅធ្វើមកឲ្យដឹងអញ្ចឹងបាទអញ្ចឹងសម្រាប់ kick 25នេះខ្ញុំសូមធ្វើការដាក់ password សម្រាប់បងប្អូនអ្នកគ្នាដែលចង់ down នេះបាទអ្នកគ្នាអាចធ្វើការ download បានហើយមើលនៅក្នុងវីដេអូរបស់ខ្ញុំដល់ចប់ទៅអ្នកគ្នានឹងឃើញ password របស់ខ្ញុំដាក់នៅលើអេក្រង់ហ្នឹងបាទអូខេអញ្ចឹងអ្នកគ្នាអាចធ្វើការយកទៅ download បានហើយរៀបខ្លួនឯងបានបាទអូខេអញ្ចឹងសម្រាប់ kick នេះវាល្អដែរអ្នកគ្នាបាទវាមានទាំងចាស់មានទាំងថ្មីនៅក្នុងហ្នឹងបាទអូខេអញ្ចឹងមានតែប៉ុណ្្នឹងទេអ្នកគ្នាអូខេហើយកុំភ្លេចធ្វើការចុច Subscribe ហើយចុច like ខ្ញុំម្នាក់មួយផងអ្នកគ្នាបាទដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើរបស់ free ជាច្រើនទៀតសម្រាប់តែជួនអ្នកគ្នាដែលចង់បានអញ្ចឹងបាទហើយបើចង់បានអីអ្នកគ្នាអាចធ្វើការ comment នៅខាងក្រោមខ្ញុំនឹងធ្វើវីដេអូជូនអ្នកគ្នាអញ្ចឹងបាទអូខេបាយបាយអ្នកគ្នាបាទ